ដើម្បីឲ្យកម្មវិធីរដ្ឋមានភាពអធិកអធមនិងសប្បាយរីករាយក្នុងក្នុងភូមិស្រុកនាពិធីមង្គលការរបស់បងថ្លៃខ្ញុំក៏ដូចក្រុមគ្រួសារខ្ញុំជាបឋមខ្ញុំសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅដោយអស់ពីដួងចិត្តចំពោះលោកតាលោកយាយបងប្អូនញាតិមិត្តជិតឆ្ងាយទាំងក្នុងភូមិនិងក្រៅភូមិទាំងពីនេះនិងនៅជិតខាងហើយនៅក្នុងការរៀបចំកម្មវិធីថ្ងៃនេះគឺមានយើងមកពីគ្រប់ទិសទីអញ្ចឹងអ្នកគ្រប់ទិសទីនឹងមានក៏ពំនាំនៅអ្នកចម្រៀងគ្រប់ទិសទីដែរហើយអ្នកចម្រៀងទាំងអស់នេះគឺមានទាំងនៅស្រុកនេះមានទាំងនៅភ្នំពេញអាចនឹងមានមកពីចិននិងមកពីប្រទេសថៃអញ្ចឹងអាចច្រៀងភាសាច្រើននៅក្នុងនេះប៉ុន្តែយើងសំណូមពរច្រៀងរាំជាប្រពៃណីពីព្រោះដោយសារយើងថ្ងៃនេះជួបជុំបងប្អូនក្នុងពិធីមង្គលការរបស់បងថ្លៃរបស់ខ្ញុំក៏ដូចជាក្រុមគ្រួសាររបស់ខ្ញុំហើយខ្ញុំសូមឧទ្ទេសនាមចេះនៅលើឆាកនេះគឺក្រុមតន្ត្រីប្រចាំនៅទីនេះគឺនៅខេត្តសុកតាំងនឹងហៅខេត្តឃ្លាំងខេត្តសុកតាំងនឹងនៅទីនេះហើយមានលោកព្រៀបមូរ៉ាណាលោកព្រៀបមូរ៉ាណាលោកព្រៀបមូរ៉ានៅកន្លែងណាសូមឡើងឧទ្ទេសសូមបង្ហាញខ្លួនអេអូនលោកព្រៀបព្រៀបមូរ៉ានៅភ្នំពេញគេហៅព្រៀបសវត្តក៏ល្បីឯនៅនេះព្រៀបមូរ៉ាអានេះយើងធម្មតាជាទូទៅយើងឧទ្ទេសនាមអ្នកម្ចាស់ផ្ទះសិនលោកព្រៀបមូរ៉ាជាអ្នកចម្រៀងអាជីពមួយនៅទីនេះហើយគាត់ជាសាស្ត្រជាគ្រូបង្រៀនម្នាក់បន្ទាប់មកគឺកញ្ញាកញ្ញាអី Henry ខ្ញុំធ្លាប់មើល YouTube របស់គាត់ Henry មកចេញមកតិច Henry ចឹងឯង Henry ក៏ជាអ្នកចម្រៀងអាជីពម្នាក់ប្រចាំនៅទីនេះដែរហើយគាត់នឹងបកស្រាយនៅបទចម្រៀងប្លែកប្លែកសម្រាប់លោកយាយលោកតាញាតិញោមមកជិតឆ្ងាយបន្ទាប់មកអ្នកចម្រៀងប្រចាំខ្លួនរបស់ខ្ញុំលោកលោកអីលោកវេនេះគឺជាអ្នកចម្រៀងប្រចាំឲ្យខ្ញុំគាត់ឲ្យតែខ្ញុំមកទីនេះគាត់ច្រៀងបទឲ្យខ្ញុំគាត់ច្រៀងតែបទសង់ទីម៉ងឲ្យបទពីដើមណាអញ្ចឹងទៅទៀតគាត់នឹងច្រៀងបទមួយបទសម្រាប់នៅទីនេះឯនៅភ្នំពេញយើងមានអ្នកចម្រៀងជាច្រើនហើយក៏មានពិធីករល្បីនៅក្នុងនោះមានកញ្ញាដួងសូដាដែលកញ្ញាធ្លាប់មកទីនេះ4ដងហើយធ្លាប់ធ្វើពិធីករប៉ុន្តែគាត់កំពុងតែទ្រង់គ្រឿងអញ្ចឹងសូមអធិស្ឋានបន្តិចទៀតកញ្ញាដួងសូដានឹងបង្ហាញខ្លួនហើយបន្ទាប់មកទៀតមានពិធីករមួយទៀតប្រចាំប៉ុស្តិ៍លេខ5អញ្ចឹងឯងឈ្មោះអាស៊ីអាគ្នេយ៍អ្នកណាដែលមើលប៉ុស្តិ៍អាស៊ីអាគ្នេយ៍គឺឃើញឈ្មោះថា Hero អញ្ចឹងសូម Hero ឡើងមកលើអាគិនទៅគឺថាឲ្យមានការស្គាល់ញាតិញោមបាទសូមស្នើស្នូតាដៃដល់ Hero ពិធីករនៅអាស៊ីអាគ្នេយ៍បាទហើយបន្ទាប់មកមានឈ្មោះមកពីប្រទេសចិនតែកាត់ខ្មែរឈ្មោះអីឈ្មោះអីហេងថៃហេងសូមអញ្ជើញគាត់គឺអ្នកចម្រៀងភាសាចិនហើយខ្មែរហើយក្រៅពីនឹងនៅមានឈ្មោះតារាកំប្លែងឈ្មោះអីវិតណាវិសិទ្ធ Queen Queen មកថាស្ត្រីអញ្ជើញស្ត្រីឡើងមកលើ Queen បាទក៏ជាតារាកំប្លែងក្រៅពីនឹងទៀតនៅលើតុនឹងមានអ្នកចាត់ចែងកម្មវិធីកញ្ញាដួងសូលីបាទហើយ3អ្នកទៀត3ព្រះអង្គទៀតសូមអញ្ជើញឡើងគឺជាអ្នកច្រៀងក៏ជាអ្នកតារាសម្ដែងតារាសម្ដែងឬតារាចម្រៀងបាទតារាចម្រៀងខាង SM ហ៎បាទសូមអញ្ជើញឡើងមកលើដើម្បីថ្ងៃនេះយើងសប្បាយទាំងអស់គ្នាតារាចម្រៀងនេះគឺរៀងសង្ហាតែទៅវិញកុំភ្លេចយកបើចង់បានបេះដូងស្រុកនេះរៀនសូត្រពីខ្ញុំព្រោះអ្នកស្រុកនេះបេះដូងច្រើនណាស់ក៏ប៉ុន្តែតើកែដូចខ្ញុំមិនបានយកបេះដូងអ្នកស្រុកហ្នឹងបាទបន្ទាប់មកទៀតមាននារីតារាបង្ហាញម៉ូដផងគឺជាហើយនឹងក៏ជាតារា model គេហៅ model គឺអ្នកដើមបង្ហាញម៉ូដគេហៅថាអ្នកបង្ហាញម៉ូដឈ្មោះនូសូនីតាគាត់គឺជាតារាម្នាក់ធ្លាប់បង្ហាញគ្រឿងអលង្ការអីនៅភ្នំពេញហើយគឺជាអ្នកដែលធ្វើការឲ្យខ្ញុំជួយធ្វើការងារខ្ញុំយូរឆ្នាំនៅពេលដែលខ្ញុំនៅក្រសួងពាណិជ្ជកម្មអញ្ចឹងថ្ងៃនេះ ខ្ញុំគិតថាលោកយាយលោកតាលោកមាលោកមីងអ៊ំពូទាំងអស់នឹងបានឃើញនៅទស្សនភាពនៃការច្រៀងរបស់តារាទាំងគ្រប់ទិសទីហើយនៅទីនេះនឹងមានការ live ហ្នឹងថាវាផ្ទាល់ទៅតាមវីដេអូឥឡូវកញ្ញានៅកំពុងផ្សាយផ្ទាល់ផ្សាយផ្ទាល់អ្នកភ្នំពេញកំពុងតែសរសើរអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាខ្ញុំសូមទុកទីទូនាទីនេះឲ្យទៅ MC MC ហ៎យើងធ្វើ MC តទេច្រៀងបានទេបានតិចតិច MC មិនអាចច្រៀងបានទេលេងធ្វើម៉េច50% 50%ណាអឺមួយបត់ទៅលើមាមូរ៉ាមួយបត់ទៅលើលោកហេងមួយបត់ទៅលើលេងហេឡែនមួយបត់ទៅលើក្រុមយើងធ្វើម៉េចឲ្យសប្បាយទាំងអស់គ្នាហើយអ្វីដែលចង់បានជាងគេគឺចុងបញ្ចប់គឺរំច្រៀងរំច្រៀងរហូតដល់ម៉ោងណាដែលអឺកម្មវិធីបិទទៅតាមការអនុញ្ញាតរបស់អ្នកស្រុកភូមិគឺយើងនឹងឈប់ប៉ុន្តែមិនអោយលើសពីម៉ោងយូរពេកទេព្រោះស្អែកត្រូវមានពិធីជប់លៀងដ៏ធំមួយទៀតសម្រាប់ផ្ដល់កិត្តិយសដល់ក្រុមគ្រួសាររបស់ខ្ញុំអញ្ចឹងជាទីបញ្ចប់សារជាថ្មីមកម្ដងទៀតសូមការអនុញ្ញាតពីភរិយាជំទាវភរិយាសារជាថ្មីសូមអនុគ្រោះព្រោះដោយសារធម្មតាមុននឹងណែនាំគេតើតែយើងជួយសិនអញ្ចឹងទេនេះឥឡូវចឹងឥឡូវដើម្បីកុំឲ្យខាត់ពេលវេលាសូមទុកនាទីឲ្យ hero ហើយ hero គួរចាប់ផ្ដើមពីលោកព្រាមមូរ៉ាមុនគេបន្ទាប់មកទៅលើលោកហេងខ្ញុំសំណូមពរលោកហេងច្រៀង99តង99ដើមកលាបអាកលាប999ដើមណាហើយលោកមានមូរ៉ាចាប់ដើមមុនគេហើយបត់ណាបត់អីដែលខ្ញុំស្រឡាញ់គេបត់អត់ទេបត់អីក៏បានខ្ញុំនិយាយលេងឥឡូវសូមអញ្ជើញឲ្យបន្តមកលោកខេចាំច្រៀងបត់ចុងក្រោយបាទសូមអរគុណសូមអរគុណសូម បាទអរគុណច្រើនហើយបាទជាបឋមក៏សូមការអនុញ្ញាតគ្រប់នឹងជំរាបសួរវត្តមាននៅខ្ពង់ខ្ពស់អាដាមលោកជំទាវលោកអុកញ៉ាអស់លោកលោកស្រីនិងកញ្ញាជាពិសេសអាដាមបងនិងលោកជំទាវបងដែលបានផ្ដល់កិត្តិយសដល់យើងខ្ញុំទាំងអស់គ្នាដែលបាននាំមកនៅសោភ័ណភាពនិងភេទរភាពរវាងគ្នានឹងគ្នាដែលជាការបង្កើតនិងបង្ហាញឲ្យឃើញអំពីមនោសញ្ចេតនាយ៉ាងស៊ីជម្រៅរវាងបងប្អូនខ្មែរដែលនៅឆ្ងាយហើយកម្រនឹងមានពេលដែលមកជួបគ្នាថ្ងៃនេះជាមោទនភាពខ្លាំងណាស់ក៏ជាលើកទី1របស់ខ្ញុំដែលខ្ញុំបានមកផ្ដិតយកនៅរូបភាពនិងទិដ្ឋភាពទាំងអស់នេះទុកក្នុងក្រសែភ្នែករក្សាទុកនៅក្នុងខួរក្បាលនិងបាទផ្ដិតជាប់នៅក្នុងបេះដូងរបស់ខ្ញុំក្នុងនាមជាខ្មែរដូចគ្នាដែលបងប្អូនមានវត្តមាននៅទីនេះគឺជាមហាកិត្តិយសដ៏ឧត្តមឧត្តមបំផុតសម្រាប់ម្ចាស់សម័យនៃអង្គពិធីដែលលោកបង្កើតឡើងដើម្បីភាពសប្បាយរីករាយហើយខ្ញុំឃើញបងប្អូននៅទីនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមានអារម្មណ៍ថាដូចជាបងជាប្អូនដូចជាឪពុកជាម្ដាយដូចជាលោកតាលោកយាយដែលនៅឯទីក្រុងភ្នំពេញអញ្ចឹងដោយសារតែមកឃើញស្នាមញញឹមឃើញភាពរាក់ទាក់រសជាតិនៃមុខម្ហូបក៏ឆ្ងាញ់បរិយាកាសក៏ល្អទេសភាពក៏ស្រស់ត្រកាលវាធ្វើឲ្យអ្វីដែលយើងមកដល់ទីនេះគឺទទួលបានភាពស្រស់ស្រាយទទួលយកនៅបទពិសោធន៍ថ្មីនឹងការរស់នៅរបស់បងប្អូនទាំងនេះខ្ញុំនឹងធ្វើការផ្សព្វផ្សាយទៅកាន់ទូទាំង25រាជធានីខេត្តក្រុងនៅក្នុងប្រជាណាចក្រកម្ពុជាក៏ដូចជាទូទាំងពិភពលោកដែលគេហទំព័ររបស់ទូរទស្សន៍អាស៊ីអាគ្នេយ៍ធ្វើការផ្សាយចេញទៅកាន់ជុំវិញពិភពលោកខ្ញុំនឹងបង្ហាញនៅទិដ្ឋភាពដែលខ្ញុំបានឃើញនៅទីនេះបង្ហាញជូនអំពីជីវភាពក៏ដូចជាបាទភាពរាក់ទាក់និងមនោសញ្ចេតនានៃការរាប់អានរបស់លោកតាលោកយាយលោកពូអ្នកមីងពុកម៉ែបងប្អូនដែលបានផ្ដល់នៅភាពកក់ក្ដៅបាទមកដល់យើងខ្ញុំទាំងអស់គ្នាដែលជាក្រុមការងារតាមរយៈអាដាមបងក៏ដូចជាលោកជំទាវបងដែលបាននាំក្រុមយើងខ្ញុំទាំងអស់គ្នាមកដល់ទីនេះអរគុណណាស់អញ្ចឹងយល់ទៅតាមសនំពោជាការកំដរនៅបរិយាកាសញ៉ាំងឲ្យពិធីទទួលទានភោជនាហារក្នុងការរៀបចំនៅពិធីមង្គលការដែលជាព្រឹត្តិការណ៍ធំនៅក្នុងថ្ងៃស្អែកថ្ងៃនេះយើងអាចនិយាយបានថាបើធានាទម្លាប់នៅខាងក្រុងភ្នំពេញថ្ងៃអញ្ចឹងគេហៅថាថ្ងៃចូលរូងបាទប៉ុន្តែចូលរូងនេះចម្លែកជាងចូលរូងនៅភ្នំពេញបាទគឺមានការចូលរួមច្រើនខ្ញុំដើរមកដល់ទីនេះមានអារម្មណ៍ថាអ្វីដែលខ្ញុំសម័យពីទីក្រុងភ្នំពេញជិះឡានមករហូតមកដល់ទីនេះគឺវាខុសពីការគិតរបស់ខ្ញុំទាំងអស់ខ្ញុំឮសូរថាជិះទូកស្អីណានៃមកមិនដឹងថាព្រឹត្តិការណ៍ទិដ្ឋភាពនឹងយ៉ាងម៉េចដល់មកដល់នេះមានអារម្មណ៍ថាសប្បាយហើយបើមានពេលគ្រប់គ្រាន់ហ្នឹងគឺចង់នៅឲ្យបានយូរដើម្បីស្វែងយល់ឲ្យបានច្រើនអំពីបងប្អូនប្រជាពលរដ្ឋខ្មែរដែលលោកមានវត្តមាននៅទីនេះអរគុណណាស់អញ្ចឹងឆ្លើយតបតាមសំណពររបស់អាដាមបងក៏ដូចជាកំដរបរិយាកាសនៅក្នុងវគ្គនេះក៏សូមគោរពអញ្ជើញបាទលោកព្រាបបូរ៉ាបាទទៅតាមសំណពរអាដាមបងសូមគោរពអញ្ជើញបាទបកស្រាយបទចម្រៀងជាការបើកឆាកនៅក្នុងកម្មវិធីបាទក៏សូមកម្លាំងចិត្តជូនគាត់ឲ្យបានខ្លាំងទាំងអស់គ្នាអរគុណ សូមអរគុណបងហេរ៉ូបាទនៅពេលនេះសូមស្ដាប់ជាមួយខ្ញុំបទចិត្តអូនយ៉ាងណា សូមបងប្អូនឡើងរំទាំងអស់គ្នាបាទ សំដូចពីរួតែចិត្តអូនមិនស្មោបងមិនយកសោះឡើយស្រីរូបរាងល្អបែបដូចខ្មៅព្រៃយ៉ាងនេះរៀងសៃមិនបានតើហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់ឲ្យបងមកជួបពុកផាតែក៏យ៉ាងដេចមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តអូនយ៉ាងណា សូមមេត្តាមេត្តាអរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពិបាកសិក្សាយកដល់ចំនួនអងជួយប្រាប់បងផងចិត្តយ៉ាងណាហេបងស្នេហ៍អូនបងពិតជាស្នេហ៍អូនបងខំថ្នោថ្នមចិន្តាតើនឹងនួនអូនទៅស្នេហ៍ណាស់ណាបានជាស្រីវាឆាមស្មោះត្រង់តើហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់ឲ្យបងមកជួបមកខាងតែក៏យ៉ាងដេញមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពិបាកសិក្សាយកដល់ចិត្តនួនអងជួយប្រាប់បងផងចិត្តយ៉ាងណាតើហេតុអ្វីបានជាពិសេសចាំសំដីឯងមិនបានណាត់ឲ្យបងមកជួបពុកខាងតែក៏យ៉ាងដេចមិនមកជួបបងជួបបងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពិបាកសិក្សាយកដល់ចំនួនអងជួយប្រាប់បងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាសូមមេត្តាមេត្តាអរ៉ារៀងផងចិត្តយ៉ាងណាចិត្តអូនយ៉ាងណាពិបាកសិក្សាយកដល់ចិត្តនួនអងជួយប្រាប់បងផងចិត្តយ៉ាងណាណាណាឡាឡាណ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 ាឡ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 ាណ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 ាចិត្តអូនយ៉ាងណា អូយសសណាស់ញ៉ាំអីទេបានសយ៉ាងនេះលោកអូជំរាបសួរដួងសូរីដាបាទបានអញ្ជើញមកបន្តិចមកអីមកឲ្យធំក្លិនគ្នាវាតិចមកនេះតបាត់គ្នាវាអត់បានទេជ្រះជ្រាលជ្រះជ្រាលអូពីក្រោយប្រប៉ិនជាងពហិបាទឡើងមកបិទឆាកមកជាហៀងចិត្តឈឹងបាទហើយបាទល្អតែពីក្រោយឯកូននឹងពីមុខរៀងយ៉ាប់បន្តិចបាទណាម៉ៃសុំមកដើមហីខ្ចីសិនចាំឲ្យវិញណាបាត់ហើយបាទ ចាជំរាបសួរគាត់លើកទី1សម្រាប់ការមកស្រុកឃ្លាំងចាអញ្ចឹងទៅទូអាណិតគាត់បន្តិចចា ទេតែមកមានអារម្មណ៍ថាសប្បាយហើយស្ដោកសោកស្ដាយពេលវេលាវាគៀកពេកដោយសារតែជាប់សៅរ៍អាទិត្យហ្នឹងត្រូវផ្សាយផ្ទាល់នៅទូទស្សន៍2ថ្ងៃជាប់គ្នា ចាក៏ប៉ុន្តែដោយសារតាការរាប់អានរវាងយើងខ្ញុំជាមួយនឹងបងសុថាហើយនឹងភរិយារបស់គាត់ចាហើយនឹងក្រុមគ្រួសារអញ្ចឹងទៅដូចគាត់នឹង cancel ការងារស្អែក បាទសូមច្បាប់ ចាគាត់ដឹងស្រាក់ស្គាល់ទេ DJ Hero ហ្នឹងគឺថាអឺគាត់ធ្វើពិធីករមួយខ្ញុំណាធ្វើជាពិធីករមួយខ្ញុំប្រហែលជា4 5ឆ្នាំហើយតែអត់សូវល្បីទេ 6ឆ្នាំបាទ ចា6ឆ្នាំហើយតែអត់សូវល្បីទេ បាទ ដល់ពេលគាត់ល្បីគឺល្បីនឹងពិធីករបដាល់ បាទវាយបុកបាទ ចាវាយបុកទេដល់ទៅទៅមកល្បីល្បី អត់បានសួរលោកតាលោកយាយលោកពូមិញនេះមើលមើលទូទស្សន៍ប៉ុស្តិ៍ខ្មែរយើងឃើញនៅនេះបាទមើលអត់ឃើញ មើលឃើញទេចា ប៉ុស្តិ៍ប៉ុស្តិ៍យើងមកពីពេញមើលអត់ឃើញទេណោះ ឃើញទេ ឃើញទេហ៎ ចាស្គាល់គាត់ទេស្គាល់គាត់ទេចាស្គាល់គាត់ទេតែស្គាល់ខ្ញុំច្រើនជាងត្រូវទេចាស្គាល់ខ្ញុំច្រើនជាងព្រោះខ្ញុំស្អាតជាងគាត់ ចា ចាស់ហើយនឹងលោក ព្រោះគាត់មកមកស្វាមកស្តៀងស្វា បាទ ហ្នឹងហើយចា បាទ ត្រូវហ៎មកគាត់ស្តៀងស្វា ស្វាតែអាស្វាក្លីបលឺមានអាស្វាតូចតូចអន់អន់ទេណា នេះចាអរគុណអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ហើយសម្រាប់នាងខ្ញុំជាលើកទី2ហើយនៃការអញ្ជើញមកស្រុកឃ្លាំងនៅកម្ពុជាក្រោមនេះហើយថ្ងៃមិញបានទៅវត្តវត្តគេហៅវត្តអីគេវត្តចាវត្តវត្តយើងនេះចាព្រែកកតព្រែកព្រែកព្រែកកតងហ៎ព្រែកប៉ុនតងព្រោះខ្ញុំកាល2ឆ្នាំមុនខ្ញុំមកបន់ស្រន់នៅទីនេះហើយឥឡូវខ្ញុំទៅវិញ2ឆ្នាំក្រោយខ្ញុំសម្រេចការងារដែលខ្ញុំបន់ស្រន់ហ្នឹងព្រឹកមិញខ្ញុំលាបណ្ណន់ បាទ ចាវត្តហ្នឹងស័ក្តិសិទ្ធិ អញ្ចឹងបើថាបន់បានបន់បានស្អែកនាំទៅបន់ ថ្ងៃមិញខ្ញុំបានចូលកសាងសាលាសាលាអីគេសាលា ឆោទៀនហ៎ សាលាអីគេសាលាញ៉ាំបាយ សាលាឆាន់ សាលាមែនទេកន្លែងរោងបាយរោងបាយចាលោក អូយលោកឲ្យលោក ចាអញ្ចឹងបានន័យថាយើងយើងមានភ្ជាប់និស្ស័យជាមួយនឹងអ្នកឃ្លាំងហ្នឹងនេះចាអញ្ចឹងអាចថាយើងអាចជួបគ្នានៅឆ្នាំក្រោយៗទៀតមិនមែនជាលើកចុងក្រោយទេ ចាឲ្យតាថាក្រោយឬសូតាបងហៅគឺសុំច្បាប់ទុកមុនមួយអាទិត្យហ្មង ចាអរគុណច្រើនអញ្ចឹងថ្ងៃនេះយើងមានការចូលរួមពីសំណាក់តារាចម្រៀង CSM Girl CSM Boy ហើយមានតារាមាន Mr Queen Mr Queen ហ្នឹងគឺថាគាត់ គាត់ស្រីក៏បានប្រុសក៏បានបាទ ចាតែថ្ងៃនេះគាត់អត់ទាន់ប្រែកាឡាចាំស្អែកចាស្អែកកម្មវិធីរោងការកម្មវិធីអាពាហ៍ពិពាហ៍របស់យើងគេថាញ៉ាំការហ្នឹងញ៉ាំជួបជាមួយនឹងការក្លែងខ្លួនរបស់គាត់ហើយភាគច្រើននៅក្នុងទីនេះគឺនៅពេលដែលមានបុណ្យទានឬក៏មានពិធីមង្គលការអីផ្សេងផ្សេងមានការជួបជុំគ្នាល្អចាអឺហើយអ្នកជំនាញគាត់ឈៀងព្រោះ ហ្នឹងហើយមិញបានបត់លើកំពុងខៅខាងស្រីមកយើងកំពុងឲ្យជក់ចិត្តដិតអារម្មណ៍មួយគាត់កំពុងសុំគាត់ selfie ផងទៅមិញហ្នឹងជំរាបប្រាប់តារាចម្រៀងយើងមកពីភ្នំពេញថាតារាចម្រៀងយើងមកពីភ្នំពេញចាយតែរូបរូបសម្ផស្សហេចាប៉ុន្តែទឹកដមចម្រៀងប្រយ័ត្នចាញ់តារាចម្រៀងយើងនៅក្រោមចាប្រយ័ត្នណាចាយ៉ាខ្មាស់គេ គាត់តែប្រាប់ទុកមុនទេអរគុណអញ្ចឹងសូមអនុញ្ញាតដើម្បីតំណពោះបន្តិចហើយក៏ទូនទូរទីទៅដល់ ហេឡាចម្រៀងហើយនឹងក្រុមភ្លេងចាក្រុមភ្លេងទាំងអស់ Henley បាទគាត់ឈ្មោះកញ្ញា Henley Henley ហង Henley មកសុំសម្ភារតិចមើលចាស្អាតអឺសាច់មិនមិនអន់ជាងខ្ញុំទេចាធុងធុងតហូលដូចគ្នាចាអរគុណហើយចេះច្រៀងបទខ្មែរយើងច្រើនទេ Henley Henley ចឹងហ៎ Henley ហ៊ានមក ចា ឈ្មោះហ៊ាន ឈ្មោះហ៊ាន ចា ហ៊ាន កូលី អូហ៊ានលីចឹងហ៎ហ៊ានលីហ៊ានអត់ខ្លាច ចា កូលគាត់ហ៊ានចាឈ្មោះគាត់លីអាលីអាលីណាចាចាអញ្ចឹងថ្ងៃនេះសូមផ្ញើពិធីករប្រុសមួយព្រៀនគាត់ឲ្យចេះច្រៀងចេះអីទៅគេលោកបានរកស៊ីនៅឃ្លាំងនេះចាចាអរគុណឥឡូវសូមទូនាទីនេះជូនលីលីចាចាចាអលីលីតារាចម្រៀងយើងមានឈ្មោះលីលីដែរចាចាដូច្នេះសូមស្វាគមន៍ជាមួយនឹងការផ្ដល់ជូននៅបទចម្រៀងជាបន្តបន្តទៀតដោយតទៅចាសូមជេ ចាសូមអរគុណបងស្រីអាចារ្យនៅក្នុងកម្មវិធីនេះសូមជូនដល់លោកតានិងបងប្អូនទាំងអស់គ្នាបទចម្រៀងមួយចំណុចថាកាប់ពីតោត្រមិនបានញោមប្រចាំបានទាំងក្នៃព្រោះអូនលួចស្រឡាញ់ព្រោះអូនលួចស្រឡាញ់ស្រឡាញ់បងមួយដល់ភ្លេចលេងយ៉ាសងហាវាណាស់គេសោកគេព្រួយព្រោះឡំមានតែមួយព្រោះឡំមានតែមួយស្រីព្រួយក្រុមគ្នារំជាមួយបងចិត្តបងប្រាថ្នាសូមជីវ៉ារូបចិនដាបងប្រណីរមឲ្យក៏មកក៏ចិត្តសូមមនិតមេត្តាដល់ស្រីរមឲ្យជប់និស័យរមឲ្យជប់និស័យជាគូវាសនាត្រមិនបង ចិត្តបងប្រាថ្នាសូមជីវ៉ារូបចន្ទាបងប្រណើដល់ហើយកុំមកខូចចិត្តសូមអាណិតមេត្តាដល់ស្រីរំឲ្យជាប់និស័យរំឲ្យជាប់និស័យជាគូវាសនារំជាមួយបងចិត្តបងប្រាថ្នាសូមជីវ៉ារូបចន្ទាបងប្រណើហើយកុំមកខូចចិត្តសូមអាណិតមេត្តាដល់ស្រីរំឲ្យជាប់និស័យរំឲ្យជាប់និស័យជាគូវាសនារំឲ្យជាប់និស័យរំឲ្យជាប់និស័យជាគូវាសនា ចាំបន្តទៅសូមអញ្ជើញបងហារ៉ូវិញចា អាជាលើកទី1ដែលខ្ញុំបានស្ដាប់បងប្អូនខ្មែរកម្ពុជាក្រោមបកស្រាយបទចម្រៀងជាភាសាខ្មែរច្បាស់ហើយអ្វីដែលសំខាន់បំផុតនោះគឺទឹកដមសម្លេងឥឡូវគ្នាខ្ញុំមកពីភ្នំពេញកំពុងអង្គុយបុកពោះភឹបភឹបហើយចំម៉ាអញមិនចេះបាទមានអ្នកខ្លះចាប់បែកញើសថ្ងាសអ្នកខ្លះច្បាច់ដៃច្បាច់ជើងលេខដាក់មកគឺថាមុតល្អមែនតែនទឹកដមសម្លេងបើមានឱកាសមានពេលទៅទីក្រុងភ្នំពេញអាចចូលរួមកម្មវិធីខ្ញុំមួយសូរីដាអីខ្លះទៅដើម្បីឲ្យខ្មែរទូទាំងប្រទេសក៏ដូចជាខ្មែរជុំវិញពិភពលោកដែលមើលតាមរយៈទូរទស្សន៍អាស៊ីអាគ្នេយ៍បានឃើញអំពីសមត្ថភាពនិងទេពកោសល្យរបស់បងប្អូនខ្មែរកម្ពុជាក្រោមគឺពិតជាមិនធម្មតាទេបាទគឺមានសមត្ថភាពគ្រប់គ្រាន់ក្នុងការបង្ហាញទៅកាន់ឆាកជាតិនិងអន្តរជាតិអរគុណឥឡូវហ្នឹងបន្តមកមិនបាច់ភ័យទេព្រោះយូរឆាប់យើងគង់ដឹងសខ្មៅក៏ដែរទេបាទអញ្ចឹងសូមឲ្យលោកហេងបាទឡើងបកស្រាយបទចម្រៀងមួយបទបទដែលមានចំណងជើងថាស៊ីបសតែខ្ញុំអត់ចេះចិនឬបសបសអាហ្នឹងបត់ហ្នឹងបត់ចាំមើលសួរម្ចាស់គេនឹងស្អីបើខ្ញុំដឹងអាស៊ីបសអដេញនេះនេះមើលសុំម៉ៃខ្ចីមកផ្លែនមកឲ្យចាំយកទុកវិញបាទបើមកមុខតិចមកលោកហេងបាទលឺណានិយាយ អាឡូ បាទបត់ហ្នឹងអញ្ចឹងមិនស៊ីបសអញ្ចឹងហ៎ បត់ហ្នឹងការបត់បត់ភាសាចិនបត់នេះចមសួរប៉ុន្តែភាសាខ្មែរយើងកាត់គេថាស៊ីបស អូអញ្ចឹងខ្ញុំនិយាយត្រូវអញ្ចឹងអត់ខុសទេណា ត្រូវត្រូវបងត្រូវបាទ អរគុណបាទអញ្ចឹងស៊ីបសនឹងមានអត្តន័យមិនជូននីតិនេះទៅលោកហេងបាត់មួយកុំឲ្យកង់ណាណាអូខេនេះយើងខ្ញុំកាន់នេះប្រហែលជាច្រៀងព្រោះព្រោះខ្ញុំចាប់អារម្មណ៍មីក្រូ2ហ្នឹងខ្ញុំនិយាយអានេះវាហាក់បីដូចមានទឹកដមជាងបាទសូមអញ្ជើញ អរគុណ 我没忘记你，忘记我，连名字你都说错，证明你一切都是在骗我。看今天你怎么说？你说过两天来看我，一等就是1年多。365个日子不好过，你心里根本没有我，把我的爱情还给我。我没忘记你，忘记我，连名字你都说错，证明你一切都是在骗我。看今天你怎么说？你说过两天来看我，一等就是1年多。365个日子不好过，你心里根本没有我，把我的爱情还给我。你说过2天来看我，一等就是1年多，365个日子不好过，你心里根本没有我，把我的爱情还给我。បាទសូមអរគុណភ្លេងលេងចង្វាក់បូរ៉ូហ្មងបាទអរគុណចឹងបាទនេះផ្ញើជូនដល់ភ្ញៀវយើងទាំងអស់បាទជូនពរសុខភាពដល់សំណាងល្អបាទអរគុណបងអេរ៉ូជើញឡើងលើអរគុណ ចាអរគុណអរគុណដល់បងហេងគាត់អាចច្រៀងជាភាសាចិននិងភាសាខ្មែរយើងបានអត់មកពីអត់តន់ស្វឹងអញ្ចឹងទៅលេខអត់តន់ត្រូវគ្នាចាតិចទៀតត្រូវឯងដឹងត្រូវខាងណាដឹងត្រូវ10ទឹកសុទ្ធត្រូវអីខ្ញុំមើលអត់ដឹងទេចាឥឡូវនេះសូមរីករាយបន្តជាមួយនឹងកំឡោះសង្ហាយើងពីររូបដែលគាត់គឺជាក្រុមសមាជិកនៃក្រុមតារាចម្រៀង CSM Boy គាត់មាន3រូបប៉ុន្តែអវត្តមានលោកណាខុនមួយរូបមានលោកចនហើយនិងលោកបឺរីចាគាត់ទាំងពីរនាក់គឺជាតារាភាពយន្តជាពិធីករហើយក៏ជាតារាចម្រៀងឥឡូវនេះសូមស្វាគមន៍ជាមួយនឹងវត្តមានលោកចននិងលោកបឺរីចាហើយលោកចនចន្ទតារាគឺជាប្អូនប្រុសបង្កើតរបស់អ្នកនាងចនច័ន្ទលក្ខណាចាហើយនិងលោកបឺរីចាសូមអនុញ្ញាតស្វាគមន៍ជាមួយនឹងលោកទាំងពីរចាចាហើយដូចជាលោកចនលោកបឺរីនេះបើសិនជាបងប្អូនទស្សនានៅការ៉ាអូខេរបស់ផលិតកម្មហងមាសផលិតកម្មថោនផលិតកម្មជាច្រើនភាគច្រើនឃើញមុខពីអ្នកគាត់ហ្នឹងឯងសំដែងច្រើនតួព្រាននារីអញ្ចឹងណាចាសូមមីក្រូមួយទៀតណាចាដូច្នេះសូមស្វាគមន៍ជាមួយនឹងគាត់ទាំងពីរតែម្ដងចា បាទបាទសូមជម្រាបសួរខ្ញុំបាទចនចន្ទរាជាមួយនឹងលោកបូរីផងដែរហើយថ្ងៃនេះគឺពួកខ្ញុំមានសេចក្តីសំណាងមែនតើដែលបានបងអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសថ្ងៃនេះដែលបានជួបបងប្អូនដែលនៅបឹងកញ្ចាប់បាទនេះជាលើកទី1របស់ខ្ញុំប៉ុន្តែខ្ញុំគិតថាស្អាតហើយគួរឲ្យចង់មកលេងមែនតើបាទហើយថ្ងៃនេះពួកខ្ញុំក៏មានចំណងដៃប័ណ្ណចម្រៀងជូនទៅដល់បងប្អូនទាំងអស់ផងដែរបាទសូមអរគុណ ជួបនឹងអូនម្ដងចានខែកន្លងបងខានបានជួបស្រីពើទឹកភ្នែកសោការំពឹងអ្នកណាយលើបងចាំមើលផ្លូវបាត់សូនភ្លេចពាក្យសន្យា ជួបនឹងអូនស្រីពីងពេញសំដីមានន័យក៏អែមពីរួមតែក្នុងពេលនេះហើយនួយក៏ប្រែក្រឡឹងភ្លេចស្នេហ៍យើងចាំបាត់កាយពេញទាំងសំ ឲ្យខ្ញុំរំពឹងអ្នកណាបើចន្ទ្រាឃ្លាតឆ្ងាយ អូនអើយបងមិនអាចភ្លេចបានទេស្រងកាយមាសមេបងសែនស្នេហាពេកក្រៃរំពឹងថាជុំរកពេលនឹងររាត្រីបងនឹកអាឡ័យដល់ស្រីពុំមានពេលភ្លេច យប់មើលយប់ជន់បងគុណមើលតែផ្លូវស្រីក្នុង7រាត្រីបងសែនអាល័យស្នេហា យប់ស្ងាត់បាត់សង្សារឲ្យខ្ញុំរំពឹងនរណាបើចន្ទ្រាឃ្លាតឆ្ងាយ បងមិនអាចភ្លេចបានទេស្រងកៅមាសមេបងសែនស្នេហាពេកក្រៃរំរំពឹងថាជួបរាល់ពេលនឹងរាល់រាត្រីបងនឹកអាល័យដែលថ្លៃពុំមានពេលភ្លេច កូនអញ្ចឹងឥឡូវនេះ ច្រៀងមួយបទបទហ្នឹងគឺជាបទដែលខ្ញុំពេញចិត្តទាំងនៅភ្នំពេញទាំងនៅទីនេះគ្រាន់តែថាបាទកន្លែងច្រៀងវាខុសគ្នាបើច្រៀងភ្នំពេញតាមលំនាំបែបភ្នំពេញបើច្រៀងនៅទីនេះលំនាំបែបគេហៅថាអីប្រូលបែបនៅទីនេះឥឡូវជួយច្រៀងមួយបទនៅបងប្អូនញាតិមិត្តភូមិយើងនេះមិននៅក្បែរវត្តអញ្ចឹងសូមច្រៀងបទបទអីជើងទេអូនទេអើយទេអូនក្បែរភ្នំសំពៅដោយសារនោះអានឹងយើងទៅបាត់ដំបងប៉ុន្តែទេអើយទេអូនក្បែរវត្តព្រែកបន្ទងពីព្រោះដោយសារនៅក្បែរនោះមានវត្តមួយវត្តព្រែកបន្ទងណាអញ្ចឹងសូមជួយច្រៀងមួយបទហ្នឹង ក្បែរព្រែកប៉ុនតងបងនាំអូនទៅឲ្យស្គាល់ផៅញាតទៅដល់ផ្ទាំងអូនទាំងយប់អាត្រៀតជួបជុំផៅញាតទាំងប្រុងទាំងស្រីមែនហើយបងអើយអូនសែនស្រណងអ្វីអ្វីទាំងអង្គក៏ស្មងភៀងក្តីទាំងអូនខ្សងតូចចង់ទៀបដល់ដីតែផ្ដល់រាងស្មៃក្តីស្នេហ៍សុខសាជើងស្ពានព្រែកបន្តអូននៅនឹងបងយប់អាត្រៀតឆ្លងបងឆ្លងកល្យានអូនអើយបងសែស្រាប់ស្រាលពេញប្រានបំភ្លេចមិនបានអានសុខស្នេហ៍ស្នងបងបីត្រកងស្លងក្លិនឆ្អិនឆ្អៅបងរួមរស់នៅជាមួយនឹងអូនទងបីយ៉ាណាក៏សូមរាបរងស្នេហ៍អូននឹងបងលោកគ្រាអវសានបងរួមនឹងអូនជាសុខសេមសាជឿចង់ស្រីស្រង់សម្រងកល្យានរួមទុកនឹងបានលោកគ្រាអវសាន សារយើងខ្ញុំហើយថ្ងៃស្អែកនឹងមានពិធីជប់លៀងជាកិត្តិយសដល់គ្រួសារយើងខ្ញុំក៏ប៉ុន្តែប្រហែលជាថ្ងៃស្អែកភ្ញៀវច្រើនយើងអាចបានទទួលភ្ញៀវដិតដល់ទេសូមអធិស្ឋានអញ្ចឹងយប់នេះសម្រាប់កូនកំមុំកូនកលោះសម្រាប់បងប្អូនជិតខាងនៅក្បែរនេះខ្ញុំចង់ឧទ្ទិសនាមណែមុនហ្សូរីម៉ាកាត់ញាក់លោតគាត់នៅគេជើងលោតជាងគេឥឡូវនេះគឺសូមបងប្អូនទាំងអស់ឧទ្ទិសនាមថានេះគឺកូនកលោះហើយនឹងកូនកំមុំមកដែលទៅដែលកំពុងរៀបការហើយនឹងខ្លាយទៅជាភរិយាស្វាមីមិនមែនថ្មីថ្មោងដល់ថ្មីទេពាក្យដៃគូខ្ញុំជួយតិចឥឡូវចេះឥឡូវសូមជួយតិចមើលឧទ្ទិសនាមចាបងឃើញនិយាយគ្នាពីពេញទេតែកុំទៅដើមកាយព្រោះអីភរិយាគាត់បានជំរាបថាតើឃើញស្វាមីឡើងលើឆាកញយគាត់គាត់គាត់អត់ចេញពីបន្ទប់ទេចាចាអញ្ចឹងសូមអញ្ជើញបងអញ្ចឹងខ្ញុំមានការងារអីធ្វើបងមកជួលខ្ញុំមកធ្វើអីចឹងអញ្ចឹង sorry ម៉ាយើងសម្រាប់សិនណាចាអត់ទេអត់ទេឲ្យ sorry ម៉ាសម្រាប់សិនដើម្បីជួបកូនកន្លោះកូនកំមុំសុំមីក្រូមួយទៀតមកឥឡូវ sorry ម៉ាលេងចុះហើយនៅលើឆាកហ្មង stand by មួយទាំងអស់សើពីរដងហើយចាអរគុណអ្នកល្បីគេទឹកចឹងហើយចាឥឡូវនេះសូមអនុញ្ញាតស្វាគមន៍ជាមួយនឹងវត្តមានកូនកំលោះដល់ស្រស់សង្ហាឃើញកូនកំលោះនៅឃើញហើយស្ដាយណាខ្ញុំធុងលួចស្រឡាញ់ដែរកាលជំនាន់ទៅសៀងហៃកុំតែអាយុប្អូនខ្ញុំឯណាអត់ទេកូនកំលោះជាក្មេងល្អហើយជាចង់និយាយថាបើគាត់ធ្វើការវិញគាត់ជួយគាត់បងឡើងមកទៀតចាចង់និយាយថាគាត់ខ្ញុំនិយាយរឿងកូនកន្លោះតិចចាព្រោះកូនកន្លោះខ្ញុំជួបគាត់ដំបូងពេលដែលក្រុមការងារ Cambodia Super Model របស់យើងខាងក្រសួងពាណិជ្ជកម្មគាត់អញ្ជើញទៅសៀងហៃចាពិព័រណ៍ពិភពលោកណាចាឲ្យបានឌីណាហ្នឹងគេជួយសម្រួលសំណុំឯកសារបែបបទអីផ្សេងផ្សេងដោយមិនធុញទ្រាន់ស្លឹងឃើញគេដែរតើកាលហ្នឹងហ៎ឃើញតែគេសង្ហាចាសង្ហាឲ្យក្មេងល្អណារីឯកូនក្រមុំវិញចាកូនក្រមុំហ្នឹងគេហៅថាកូនស្រីពៅប្រចាំគ្រួសារនេះចាចាពៅសល់តែមួយនឹងឯងចាហើយមិនចេះនិយាយស្ដីទេចាបើថាអ្នកមិនស្គាល់គេថារឹកចាការប៉ັດគ្នាអត់ទេអត់អៀនច្រើនចាចាព្រោះដោយសារជាកូនពៅណាចាអញ្ចឹងឥឡូវនេះកុំឲ្យខាត់ពេលវេលាយូរសូមអនុញ្ញាតស្វាគមន៍ជាមួយនឹងវត្តមានកូនកំលោះកូនក្រមុំចាសូមមកឡើងមកលើវេទិកាដូចតែឃើញស្លាក់ចង់ស្លាក់តែប្តីនោះចាបាទពិតជាមានចាបាទស័ក្តិសមឥតខ្ចោះបាទទាំងកូនកំលោះក៏ស្រស់សង្ហាពុកចាសូមផ្ទះដៃឲ្យកូនកំលោះនិងកូនក្រមុំមួយមកបាទឥឡូវនេះឃើញថាវត្តមានរបស់ម្ចាស់បានន័យថាគាត់ជាតួឯកនៅក្នុងសាច់រឿងនេះបាទគឺតួឯកប្រុសនិងតួឯកស្រីសូរីដាមានអីសូមអញ្ជើញបាទអត់ទេខ្ញុំក៏ប៉ិតចង់សួរឌីណាយូរហើយព្រោះដឹងថាឌីណាគឺជាកូនចៅបងថ្លៃឥឡូវបាទចានេះថាជំនួយការផ្ទាល់ហ្មងការងារសពគ្រប់បែបយ៉ាងរបស់បងប្រុសហ្នឹងគឺឌីណាគាត់ចាត់ចែងលះហើយគាត់ឆ្លាតអញ្ចឹងណាចង់ទៅចង់សួរឌីណាថាហើយស្លឹងឃើញកូនស្រីពៅគេតាំងពីអង្ការធ្វើការយូរយូរស្លឹងឃើញដល់ប្អូនគេណាណីនេះចាសំភារតិចមើលចាបងប្អូនចង់ដឹងអត់ហើយសំណួរហ្នឹងអ្នកណាក៏ចង់ដឹងដែរណាចាជុំបើនិយាយថ្ងៃហ្នឹងអស់ស្អែកបានទេអេអាឡេព្រោះអីប្រហើបតិចតិចព្រោះបងប្អូនយើងថ្ងៃនេះជួនកាលស្អែកភ្ញៀវច្រើនស្ដាប់បាត់លឺចាអញ្ចឹងយើងមានសំណាងស្ដាប់មុនគេចាសមឆាកឆ្នាំចុងឆ្នាំ2012ចុងឆ្នាំ2012កាលហ្នឹងយើងទៅសៀងហៃនៅទៅនៅកាលហ្នឹងទៅនៅបងទៅធ្វើការទៅបារាំងគាត់ជូនបងថ្លៃអូហើយនឹងបងស្រីគាត់ទៅពលានយន្តហោះមួយជួបគ្នាលើកទី1បាទមួយពុកក្មេងគេហៅថាស្នេហាភ្លើងច្បើគ្រាន់ឃើញគេភ្លាមឆក់ហ្មងចាចាតាំងពីហ្នឹងមកចាប់អារម្មណ៍បាទចាចុះសិបើមិនវិញឃើញតែស្លាក់រហូតចាគាត់ក៏ឃើញខ្ញុំពេលហ្នឹងដែរអេបានខាងស្រីគេអត់និយាយឆ្លើយជំនួសហ្មងហើយឃើញគាត់ពេលណាពេលហ្នឹង មិនដឹងគេឃើញពេលហ្នឹងមិនដឹងគេឃើញពេលហ្នឹង ចុះខ្ញុំមើលគាត់គាត់មើលខ្ញុំទៅឃើញដល់គ្នា ដែរចាហើយធ្លាប់បានសារភាពស្រឡាញ់គេនៅណាធ្លាប់បានសារភាពស្រឡាញ់គេនៅ ធ្លាប់ហើយ ប្រាប់ហើយវាបានឆ្នាំហើយ សុំលាក់សិន អត់ទេនិយាយពីប្អូនថ្លៃណែនិយាយតែបងថ្លៃនេះចង់ពើតលមួលលើកលៀតនេះ ចេះសុំសុំសុំកាត់ MC បន្តិចខ្ញុំដើរជុំវិញនឹងសួរយាយតាគេថាអីកូនកន្លោះផ្ទះនឹងស្អាតមកម្លេះកូនភាសាផ្ទះនឹងហើយចុះខ្ញុំកូនភាសាផ្ទះនឹងដែរគិតយ៉ាងម៉េចគឺឲ្យយោបល់បន្តិចគេថាកូនភាសាផ្ទះនឹងស្អាតមកម្លេះហើយចុះខ្ញុំនឹងកូនភាសាផ្ទះនឹងនេះគិតមិនដែរ បងបងឯង version មុន version 10ឆ្នាំមុនណាស្អាតមានណាស្អាតជាងមួយថ្ងៃទេតែឥឡូវ2016អត់មានណាស្អាតលើឌីណាទេចា version ផ្សេងគ្នាបង អានេះសំណួរទីបញ្ហាទី1បញ្ហាទី2គាត់ថាជួបស្រីពៅនៅវាកប៉ាល់ហោះឥឡូវបងប្អូនចាំដឹងថាខ្ញុំជួបប្រពន្ធខ្ញុំនៅកន្លែងណាទេអ្នកណាដឹងគឺជូន50 50ពាន់50ពាន់អី500ពាន់ស្មើកន្លះលានដុងមកឡើយអ៊ំឡើងអ៊ំនៅក្បែរផ្ទះហ្នឹងឡើងជួយគាត់តិច អ៊ំអ៊ំចែកគ្នាអ៊ំអ៊ំចែកគ្នាចែកគ្នាអ៊ំព្រោះខ្ញុំដឹងដែរខ្ញុំក៏ដឹងដែរអ៊ំតែគាត់មិនឲ្យខ្ញុំអ៊ំចេញមែនទេចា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 អ៊ំញ៉ៃមិនខ្ញុំលើកដៃមុនអ៊ំទៀតណាអោះអ៊ំឡើងឡើងអ៊ំចាចាអ៊ំមិនអេកុំទាត់បងកុំទាត់នេះនេះសុំសួរចាចាចាអ៊ំនេះអឺបងបងប្រុសជួបជាមួយនឹងអាឈីពពែភរិយារបស់គាត់បងបងរបស់កូនក្រមុំថ្ងៃនេះនៅកន្លែងណា គាត់អឺ សុថាអត់ស្គាល់ឈ្មោះថ្ងៃដកលុយ សុថា ចាសឿនសុថាចា សឿងសុខាកាលជួបគ្រួសារនៅនឹងដើម្បីជួបនៅសមាហើយជិះម៉ៃអង្គលមកហើយអាំងកណ្ដោ កំតាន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 សុំសួរតែប្រមាថយ៉ាត់គេដកលុយអ៊ំចឹងសួរតែប្រមាថជួបនៅកន្លែងណាបាច់រៀបរាប់ច្រើនណាអ៊ំតាចិត្តត្រូវឯងមិញចូលមិនតិចឯងជួបនៅកន្លែងណា ខ្ញុំក៏មិនច្បាស់លាស់ប្រហែលតែប៉ុណ្ណឹងខ្ញុំខ្ញុំដឹងប្រវត្តិពីមុនហ្មងតែមកតាមម៉ៃអង្គលគេមក ឥឡូវខ្ញុំខ្សឹបអ៊ំណាហើយយើងចែកគ្នាពីរនាក់លុយហ្នឹងខ្ញុំសួរថាជួបនៅកន្លែងណាហ្នឹងកន្លែងគឺកន្លែងចក្រានបាយកន្លែងអង្គកដោហ្នឹង វត្តហើយអង្គកដោបានហើយឃើញ អ៊ំពងខ្សឹបដាក់មីក្រូអ៊ំត្រូវអត់ ឥឡូវសុំឆ្លើយទេអ៊ំគាត់ឆ្លើយច្រឡំសាច់រឿងអញ្ចឹងបន្តិចទៀតដល់រឿងអ្នកណាច្រៀងព្រោះជាងគេនឹងបានសវត្តយន្តហោះមកស្លឹកទៅសិង្ហបុរីអានេះវាសាច់រឿងបន្តគ្នាអញ្ចឹងអ៊ំគាត់និយាយរឿងហ្នឹងពីពីព្រឹត្តិការណ៍ពីរក្នុងរឿងតែមួយតែតាមពិតមិនអញ្ចឹងទេអ៊ំឯងស្ដាប់ច្រឡំឆ្នាំ76ខ្ញុំមក77ខ្ញុំមកលេងសមាដៃទៅសួរប្រពន្ធអត់តាន់កើតប្រពន្ធខ្ញុំកើត85ហ្នឹងអញ្ចឹងហើយខ្ញុំពេលហ្នឹងខ្ញុំហូបកដោឲ្យជីអត់អង្គលបាទមិនច្បាស់លាស់អញ្ចឹងឧបត្ថម្ភ100,000ណែហើយឧបត្ថម្ភដល់ពិធីការ100,000តាមពិតគាត់និយាយហ្នឹងរឿងពីរតែក្នុងព្រឹត្តិការណ៍ពីរតែរឿងតែមួយតែវាត្រូវខ្លះខុសខ្លះពីមុនដែលខ្ញុំអាំងកដោឲ្យទៅលេងសមាអានឹងប្រពន្ធខ្ញុំអត់តាន់កើតទេហើយពេលហ្នឹងខ្ញុំចាំបទចម្រៀងដ៏ព្រោះបំផុតហើយធ្វើឲ្យខ្ញុំដិតដាមតថ្ងៃហ្នឹងអ្នកណាដែលច្រៀងបទនឹងព្រោះបំផុតខ្ញុំនឹងទិញសបុតយន្តហោះទៅសិង្ហបុរីហើយពីរនាក់បើមានស្វាមីមានគូដណ្ដឹងឬមិនដៃគូហើយបើអត់មានទេគឺច្រៀងមិនជាប់អត់បានលុយទេហើយនឹងបានលុយប្រាក់អប៉ាវមិនថាអ្នកតារាចម្រៀងមិនថាបងប្អូននៅទីនេះទាំងអស់បើនៅទីនេះអត់មានប៉ាសពតខ្ញុំធ្វើជូនហើយបើនៅទីនោះសបុតយន្តហោះឲ្យខ្ញុំចេញជូនទាំងអស់តែបទចម្រៀងនឹងពិសេសណាស់បទនឹងធ្វើឲ្យខ្ញុំនឹកជានិច្ចបទសមានៅដៃតសួរអានឹងមួយទីពីរទៀតខ្ញុំជួបភរិយាខ្ញុំនៅពេលដែលខ្ញុំមកលេងនៅទីនេះហើយប្រពន្ធខ្ញុំអាំងកដោស្នេហាដ៏ក្តៅកគុកជួបគ្នា3នាទី អង្គកដោប្រពន្ធនេះបកែអង្គកដោឥឡូវសុំនារីដែលអង្គកដោឡើងលើឆាកបើមិនប្រកាន់ឡើងឡើងសុំអញ្ជើញសុំអញ្ជើញសុំនិយាយតិចនិយាយជួយ ចាចាអញ្ជើញអញ្ជើញអឺកញ្ញាអង្គកដោចាអង្គកដោឆ្ងាញ់ចាសូមសូមអញ្ជើញបងអូនស្រីចាបងអូនស្រីឡើងខ្ញុំហៅបងអូនស្រីក៏បឋនៈគាត់គឺជំទាវហើយចាលោកជំទាវឡើងមកលើវេទិកាថ្ងៃនេះយកកូនមកបានតែប្រពៅមួយឯងក៏ប៉ិតមាន3នាក់ទៀតនៅភ្នំពេញចាសូមច្បាប់អត់បានចាចានេះគឺកូនកំមុំចាបងកុំយំមើលគាត់រន្ធត់គាត់ហ៎ពួកអញ្ចឹងបងក៏ប៉ិតក៏ប៉ិតខ្ញុំមិនត្រូវបានតែ100000ខ្ញុំនិយាយកន្លែងអង្គកដោត្រូវត្រូវចាគឺខ្ញុំធ្លាប់ស្ដាប់ស្នេហារបស់គាត់ទាំងពីរនាក់ហ្នឹងគឺគាត់បានជួបហើយសូមជំរាបថាបងប្រុសខ្ញុំនេះហានៅភ្នំពេញគេហៅថាគាត់មានឡាន Mercedes ជិះយូរហើយជំនាន់កន្លោះតកែពេជ្រណាក៏លើកកូនក្រមុំឲ្យដែរមិនធម្មតាទេចាមិនធម្មតាទេហើយជំនាន់8ជាងបងហ៎មាន Mercedes ជិះមិនធម្មតាទេចាឃើញតែល្អិតចឹងឯណាចាតែមានល្អិតស្អាតជាងគេគេថាពូសាផ្ទះហ្នឹងកូនភាសាស្អាតជាងគេស្អាតកាជំនាន់ហ្នឹងខ្ញុំនិយាយសិនហ្នឹងឯងកាជំនាន់ version ហ្នឹងគឺថាស្អាតហើយហើយអ្នកណាកូនក្រមុំមកជុំវិញផ្សារថ្មីចាម៉ែគេលើកកូនឲ្យទាំងអស់តែគាត់នេះរើសដែរគាត់ប្រុសសង្ហាដែរគាត់មាន Mercedes ជា Mercedes Sport ទេណាចាតែគាត់អត់ទេគឺគាត់មកជួបស្នេហាគាត់ចៃដន្យអង្គុយឃើញនារីអង្គកដោនេះមុខសមីសមីសណាបងកាលហ្នឹងណាចាមុខសមីសមីសមិនមែនស្អាតទេហើយតាមខ្ញុំហែកគេគាត់តិចចុះហើយតាមតែដឹងគាត់ថាមិនមែនសដូចអញ្ចឹងទេណាមែនហាបងបងនិយាយមិននិយាយប្រវត្តិចាអូយចេះឥឡូវខ្ញុំសុំថែមទៀតមុនអង្គកដោបងអូនចង់ដឹងនេះអ្នកស្រុកនេះចង់ដឹងឆ្នាំ92ខ្ញុំចប់មហាវិទ្យាល័យដំបូងខ្ញុំមកនៅមកលេងទីនេះហើយខ្ញុំមកលេងផ្ទះហ្នឹងទៅមិនសង់ពេលហ្នឹងស្អាតឃើញកូនក្មេងម្នាក់មានតែខោអត់អាវមកដល់ព្រមថាពូពូសុំលុយហើយយាយលោកយាយគាត់ស្លាប់បាត់ហើយលោកយាយគាត់បានចូលបានបានថាគេថាអីចៅខ្ញុំទាលុយសង្ស័យឲ្យខ្ញុំឲ្យ20,000សង្ស័យនារីហ្នឹងយក20,000អូកាលហ្នឹងកាលហ្នឹងកូនក្មេងទូចមានពាក់អាវអត់កាលហ្នឹងបងអត់អាវហ្នឹងអត់អាវមានតែសពុតកស៊ូណាបាទហើយនរណាក៏ដឹងដែរខ្មៅដូចខ្យូលេស្អាតចាហ្នឹងប្រហែលជាប្រហែលឆ្នាំដូច7ឆ្នាំ 8ឆ្នាំបងឯងអាយុប្រហែលកាលហ្នឹង20នៅ20ជាងហ្នឹងណា30បាត់30ជាងហើយចាអញ្ចឹង10ឆ្នាំក្រោយមកបាទ20ឆ្នាំ10ឆ្នាំអឺអានេះគេ10ឆ្នាំកាមួយគេ10ឆ្នាំជាងសោះហ្នឹងចា10ឆ្នាំក្រោយមកគឺគាត់មកលេងនៅស្រុកកណើតអត់មែនស្រុកកំណើតស្រុកកណើតខាងបងស្រីចាដឹងរឿងច្រើនណាស់ខ្ញុំចាស្រុកកណើតបងស្រីគាត់ពីព្រោះកាប់ប៉ិតទៅស្រុកនេះគឺស្រុកកណើតខាងបងស្រីខាងភរិយារបស់គាត់ប៉ុន្តែបងថ្លៃបងស្រីគាត់រៀបការឲ្យមកនៅស្រុកនេះដែរចាអូនចាប្អូនគាត់រៀបការឲ្យមកនៅស្រុកនេះដែរអញ្ចឹងសួរកូនក្រមុំវិញកូនក្រមុំកាជំនាន់ហ្នឹងណាចាឃើញពូហ្នឹងមិនដែរវាអង្គកដោគាត់ថាបងឯងជួយឆ្លើយបន្តិចទៅពេលនេះខ្ញុំលួចមើលបងឯងទៅណាកូនកន្លោះផ្ទះនេះកូនផ្សារផ្ទះនេះចេះចេះចេះបន្ថែមរហូតចាអរគុណអញ្ចឹងឃើញថាអឺគេហៅថាគូពីអតីតជាតិណាចារវាងពីរអ្នកប្តីប្រពន្ធគាត់នេះតាមដែលខ្ញុំស្ដាប់រឿងរ៉ាវរបស់គាត់បងប្រុសពេលដែលគាត់នៅកន្លោះហ្នឹងគាត់និយាយថាគាត់មានដែរតែមានមធ្យមទេការរកទទួលទានព្រោះអត់មានអ្នកជួយទុកដាក់ណាតែចាប់តាំងពីគាត់ចាប់ដៃគាត់រៀបការជាមួយនឹងភរិយារបស់គាត់បានន័យថាភរិយារបស់គាត់គឺជាស្រីគ្រប់លក្ខអញ្ចឹងគេហៅថាគូគេណាអញ្ចឹងរកអីក៏បានដែរដាក់អីក៏កបដែរចាហើយកបបានកូន4ទៀត4ទៀតចាប្រុសពៅនេះមួយឆ្នាំមួយចាកូនគាត់គឺតកចាចាអរគុណច្រើនចាអរគុណច្រើនភរិយាដ៏ល្អហើយបងសុំធ្វើ MC បន្តិចឥឡូវដល់កម្មវិធីមួយកម្មវិធីអ្នកចម្រៀងចាវិលមកវិញដល់រឿងសមាវត្តដៃតាសួរចាច្រៀងនឹងធ្វើឲ្យខ្ញុំនឹករហូតច្រៀងបដាគេគេគេបងអង្គកដោបដាហើយអង្គកដោបដាស្ដាប់បទចម្រៀងបដាទិញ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 កដោឥឡូវបងប្អូនចាំដឹងថាខ្ញុំបានលុយទិញកដោពីណាមកអត់មើល បានពីណាមកពេលហ្នឹងខ្ញុំទៅសីមាខ្ញុំអត់មានពេលមើលទិសទេ ចាគឺរើសលុយ ដើរដីរើសលុយ ចារើសលុយគេជ្រូ ទិញបានកដោចាបတ်ចម្រៀងនេះធ្វើឲ្យអនុស្សាវរីយ៍របស់ខ្ញុំអញ្ចឹងវិលមកវិញទាំងនៅទីនេះទាំងនៅភ្នំពេញឲ្យតែអ្នកណាច្រៀងបတ်នឹងដែលយល់ថាធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកខ្ញុំនឹងជូនសបុតយន្តហោះមួយសន្លឹក ហាមនៅសុនីតាឡើង សបុតយន្តហោះមួយសន្លឹកហើយសម្រាប់មនុស្ស2នាក់ 2នាក់ ហូបចុកស្នាក់នៅគឺរយៈពេលប្រហែលថ្ងៃហ្នឹង 3ថ្ងៃចា ចាឥឡូវខ្ញុំសង្ខេបបានន័យថាសបុតយន្តហោះទៅមករួមបញ្ចូលទាំងការស្នាក់នៅហូបចុកសម្រាប់មួយគូបានន័យថាបើយើងអត់មានសង្សារមានប្តីទេអាចយកមិត្តភ័ក្តិឬក៏ម៉ែអើយអើយក៏បានដែរតែបាន2នាក់ ហើយចេះ ចា ខ្ញុំស្នើលោក ហេរ៉ូ ហើយយ៉ាងដួងសូដាដាក់បន្ទុប៉ុន្តែហាមស៊ីសណុក ចា ចឹងណាគេច្រៀងព្រោះយើងចាត់ការហើយ ចាត់ការហើយប៉ុន្តែតើខ្ញុំស្រក់ទឹកភ្នែក ចាมันប្រកាសថាច្រៀងព្រោះឲ្យគាត់ស្រក់ទឹកភ្នែកទេណាចាអញ្ចឹងត្រូវចេះសំដែងទៀតចាចាអរគុណអញ្ចឹងនេះគឺជាកាដូសម្រាប់អាពាហ៍ពិពាហ៍ប្អូនថ្លៃចាបានន័យថាប្អូនប្រុសប្អូនស្រីនៅក្នុងថ្ងៃនេះអរគុណអ៊ំចាហេរ៉ូចាជូនគាត់ចុះតិចមកចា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 អត់និយាយតិចទេចាគ្នាហត់ចាគ្នាហត់ចាឆាប់ចូលគេងព្រោះស្អែកកម្មវិធីច្រើនទៀតចាអរគុណឥឡូវនេះណាមីក្រូគាត់ស្កកនៅនឹង អាណិតគ្នាឲ្យគ្នាបត់សិនទៅវិញ ហ៎ បាទឥឡូវប្រឡងបត់ហ្នឹងហ្មងអីក៏លោកបានសបត់បាទឥឡូវសុំមកសុំចូលមកសូរីម៉ាសុំមកច្រៀងចុះឃើញឡើងមកច្រៀងអីបន្ទាប់ពីសូរីម៉ាគាត់ច្រៀងទៅគឺដល់វគ្គប្រឡងហើយ គាត់ត្រូវជាប្អូនស្រីបង្កើតរបស់ខ្ញុំប៉ុន្តែអ្នកណាគេក៏ថាគាត់ចាស់ជាងខ្ញុំដែរ អត់ទេការពិតខ្ញុំឮគេនិយាយច្រើនគេថាឲ្យតែដើរទៅចិត្តគ្នាអញ្ចឹងគេសួរពីណាបងពីណាប្អូនអញ្ចឹង កុំតន់អាននិយាយខ្លួនឯងអត់បានទេថៃមិនធ្វើនិយាយខ្លួនឯងចឹងលើសួរពុកម៉ែបងប្អូនពេញពួរមិញដែលនៅនឹងសិនឥឡូវនិយាយតាមការដាក់បន្ទុកឲ្យខ្ញុំអត់ខឹងទេព្រោះបងប្អូនឯងទេតែគេចាស់ជាងក៏បានដែរឥឡូវបើសិនជាខ្ញុំចាស់ជាងសុំសំលេងខ្លាំងខ្លាំងមួយអើខ្ញុំក្មេងជាងអត់ទេអត់ទេយកពីទៅខាងមុខនឹងអត់យកទេបើសិនខ្ញុំក្មេងជាងសុំសំលេងហើយបើគាត់ក្មេងជាងសុំសំលេងឥឡូវបើសិនជាណាគេសំលេងខ្លាំងជាងអ្នកនឹងក្មេងជាងចាឥឡូវចេះផ្ដល់អធិប្បាយបងស្រីមុនឥឡូវអមពូមិញមកគាត់ថាគាត់ក្មេងជាងខ្ញុំសុំសំលេងខ្លាំងខ្លាំងដល់គ្នាគ្មានទេលើតែតកតងស៊ីសណោកហ្មងឥឡូវនេះខ្ញុំដាក់បន្ទុកតាមមកឃើញពុកម៉ែបងប្អូនទាំងអស់គ្នាចា តែ ចាឥឡូវបើខ្ញុំក្មេងជាងសុំសំលេងខ្លាំងខ្លាំងមួយមកអូឃើញឲ្យច្រើនជាងហើយទៅចោះចោះចោះច្រៀងខ្ញុំដល់បងទៅច្រៀង ស្អីគេស្អីគេស្អីគេ ទៅចុងពលពលមិនទៅតែចុងពលពលមិនចឹងណែហេរ៉ូគាត់កាត់អី បាទ គាត់កាត់អី អត់ដឹងអត់យល់ឥឡូវចេះតែអាណិតគ្នាពីវាឲ្យឲ្យគ្នាបានមកកូនបត់ទៅហើយបន្ទាប់មកក៏ក្រុមជើង អត់ទេគេលោកបានធីបបានអីពីអ៊ំណាចាមេភូមិ អ៊ំអ៊ំធៀបថវិកាហើយអ៊ំព្រោះខ្ញុំបែបានជាបាត់តាមបត់ហ្នឹងណាគីឡូចង់ឲ្យបាត់ក្រោយអីគីឡូខ្ញុំអត់ឡើងជាងអត់បានឲ្យ បាទអរគុណអញ្ចឹងបន្ទាប់ពីសូរីម៉ាគាត់បកស្រាយហើយវត្តមានលោកតាលោកយាយលោកពូនិងមីងពុកម៉ែបងប្អូនដែលមានវត្តមាននេះទីនេះដូចភាសាអាដាមបងអញ្ចឹងអាចឡើងមកប្រកួតប្រជែងដោយតម្លាភាពបាទបានន័យថាស្មើភាពគ្នាមានឱកាសនិងមានសិទ្ធិដូចគ្នាឲ្យតែធ្វើឲ្យអាដាមបងរំភើបចិត្តក៏ស្រត់ទឹកភ្នែករង្វាន់ធំណាស់បាទសបុតយន្តហោះ2នាក់ហូបចុកស្នាក់នៅមួយកប្លេមិនជារឿងតូចតាទេបើខ្ញុំចេះខ្ញុំក៏ឡើងដែរតែវាចង្រៃមិនចេះច្រៀងបាទអរគុណឥឡូវសូមស្ដាប់ជាមួយនឹងបាទកញ្ញាតូចច្រឡឹងគួរឲ្យស្រឡាញ់គឺថាបាទខ្លួនក្មេងសំលេងក៏ក្មេងប៉ុន្តែមុខក្បត់នឹងអាយុបាទសូមរីករាយសួស្តីទៅទៅបាទ អត់ជឿពាក្យកុហកមកឯងចាអរគុណបទចម្រៀងនេះផ្ញើជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅទីនេះផងដែរចា Love. សម្រាប់រាត្រីការជាស្រីស្គាល់រសជាតិស្នេហ៍អូនសូមស្នេហ៍ស្នេហ៍មួយជីវិតជីវិតជីវិតបើមិនជាមិនកិច្ចការរីដំបងអូនស្គាល់រសស្នេហ៍ពេលបានថ្នាក់ថ្នមថ្នមថយមិនឲ្យស្នេហ៍ស្រពោនចិនឡើយ អរគុណដល់បងឆាបានបាញ់ភ្លើងយ៉ាងស្រស់ស្អាត ចំតែស្ដាំពីផ្អែមផ្អែមពីរួដូចជាតន្ត្រីដោយតារារាត្រីត្រាចោរស្មៃជាសម្ផស្សសម្រាប់ចិនស្រីឲ្យរស្រីស្គាល់រសជាតិស្នេហ៍អូនសូមថែស្នេហ៍មួយជីវិតជីវិតជីវិតបើមិនជាមិនកិច្ចការគ្រាដំបងអូនស្គាល់រសស្នេហ៍អូនខំថ្នាក់ថ្នមថ្នមថែមិនឲ្យស្នេហ៍ស្រពោនវិញឡើយ ចាអរគុណផ្ញើជូនទៅដល់ចាលោកបងសិដ្ឋានិងបងស្រីចាក៏ដូចជាគុណកន្លោះគុណកមុំហើយនិងពុកម៉ែបងប្អូនទាំងអស់ដែលនៅទីនេះផងដែរចាមានអារម្មណ៍សប្បាយរីករាយដែលបានចាត់ចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះចាអរគុណអ៊ំមិនតឡើងមកអរគុណអ៊ំមុនហើយអ៊ំអុយអ៊ំមែនតែអ៊ំអ៊ំអ៊ំចាអ៊ំអ៊ំសង្ហាសង្ហាបែបលក្ខណៈថាមនុស្សចាស់ណាសង្ហាអ៊ំអរគុណអ៊ំ ចាអរគុណឥឡូវនេះដើម្បីយកកម្មវិធីការតសប្បាយរីករាយយើងមានកម្មវិធីតទៀតឬមួយក៏តារាចម្រៀងយើងឡើងចាឥឡូវនេះបន្តជាមួយនឹងចាការចាចាចាបងហេរ៉ូឡើងមកអត់ដែលហៅតហ្មងមកឡើងមកចង់ល្បីអត់ទៅមិនធ្វើអី អត់ទេតិចទៀតដល់ម៉ោងប្រឡងឥឡូវនៅសល់ណាគេអត់ទាន់ច្រៀងនៅនៅនៅសវឿនណា បាទសូមអញ្ជើញកញ្ញានៅសវឿនហៅនៅសូនីតាបាទអធិស្ឋានបាទអរគុណអញ្ចឹងយើងបន្ទាប់ពីគាត់ចម្រៀងព្រោះថាតួមកច្រើនអញ្ចឹងផ្ដល់ឱកាសឲ្យគាត់ម្នាក់មួយបទទៅហើយវគ្គក្រោយហ្នឹងគឺដល់ពេលដែលយើងត្រូវប្រឡងរួមបាទអញ្ចឹងគឺឱកាសនេះគឺជាឱកាសល្អណាស់សម្រាប់លោកពូអ្នកមីងលោកតាលោកយាយពុកម៉ែបងប្អូនដែលមានសមត្ថភាពបាទជំរាបសួរបាទស្អាតណាស់បាទអរគុណអញ្ចឹងអញ្ជើញចុះបាទស្អាតធម្មជាតិអត់មានលាបម្សៅមានអីស្អាតហ្មងបាទ ជាដំបូងនេះខ្ញុំសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនដែលមានវត្តមាននារាត្រីនេះជាពិសេសជំរាបសួរដល់លោកបងប្រុសសិដ្ឋានិងបងជំទាវឆេចាដែលមានកិត្តិយសក៏ដូចជាក្នុងការទស្សនាផ្ទាល់នារាត្រីនេះផងដែរចាណាឆៀងយកហ្មងអាអឺនេះឆៀងក៏បានដែរចឹងចាឥឡូវនេះខ្ញុំសូមជូនជម្រាបមួយបទដែលមានចំណងជើងថាលួចស្នេហ៍ដួងច័ន្ទចាចាបើសិននាងខ្ញុំច្រៀងមានការខ្វះខាតត្រង់ណានោះក៏សូមខន្តីអភ័យទោសផងព្រោះថានាងខ្ញុំមិនមែនជាអ្នកចម្រៀងអាជីពទេចា Thank អ្វីបានថ្លៃឆ្មាងម្លែងទេអើតែអ្នកល្អលើគេក្នុងលោកទុំអើយខ្ញុំនៅសោយសោបំភ្លឺលោកទុំឲ្យខ្ញុំក្រៀមក្រំ ចានេះខ្ញុំសូមគោរពអញ្ជើញភ្ញៀវកិត្តិយសនៅទីនេះដែលមានដៃគូអាចអញ្ជើញឡើងរួមបទស្លូបានចា ចានអើយរាំងសែនអូម្លេះទេប៉ុន្តែមានរាំងនៅសែនឆ្ងាយថ្ងៃណាបាននេតនិតកាយបានឆ្ងាយឈរដល់ ពូអើយអើយសាច់ពូម្លែណាពូលឺភ្លឺថ្លាគូឲ្យចាប់ចិត្តបើសិនខ្ញុំជាគូពិតនាំដួងចិត្តខ្ញុំទៅជាមួយបង តើអ្នកដឹងទេខ្ញុំលួចស្នេហ៍យូរហើយមិនដឹងឡើយបានជានាងរាំងធ្វើប្រងើយចានអើយសូមមេត្តាខ្ញុំផងស្នេហ៍ស្នងស្ងាត់សូនឆាំ ហើយអ្វីបងថ្ងៃឆ្មងម្លែងទេអើតែអ្នកល្អលើគេក្នុងលោកទុំអើយខ្ញុំនៅសោយសោបំភ្លឺលោកទុំឲ្យត្រៀមត្រៀមក្រំ អរគុណសម្រាប់ភ្ញៀវកិត្តិយសក៏ដូចជាបងប្រុសបងស្រីដែលផ្ដល់កិត្តិយសនៅក្នុងការរាំ ចាឥឡូវសូមជូនជម្រាបមួយបទទៀតគឺមុនស្នេហ៍វិយូលងចាបងស្រីបងប្រុសនិងភ្ញៀវកិត្តិយសកំតាអញ្ជើញទៅណានៅមួយបទទៀត ស្លូមួយបទទៀត